បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងរស្មីសូមជម្រាបសួរអស់លោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទវ៉ាន់សុមេតក៏សូមជម្រាបសួរលោកអ្នកនាងស្ដាប់វិទ្យុស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃពុធ200ខែចេសឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី19ខែមិថុនាគ្រិស្តសករាជ2019បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅលោកសំរងស៊ីអំពាវនាវឲ្យពលរដ្ឋងើបតវ៉ាដោយពលរដ្ឋហុងកុងទប់ស្កាត់កុំឲ្យលោកហ៊ុនសែនយកកម្ពុជាជាកម្មសិទ្ធិផ្ដាច់មុខអតីតអ្នកយកព័ត៌មានអាស៊ីសេរីស្នើសាលាឧទ្ធរលុបចោលសេចក្តីសម្រេចរបស់សាលាដំបងដែលតម្រូវឲ្យពួកគេចូលខ្លួនទៅឲ្យសមត្ថកិច្ចពិនិត្យអតីតបុគ្គលិកខ្មែរថាមក្រុងដាក់ពាក្យប្តឹងចាស់វាងកាសែតរឿងបៀតបៀនផ្លូវភេទផលិតករចិននិងផលិតករខ្មែរផលិតខ្សែភាពយន្តឯកសារមួយស្ដីអំពីជីវិតរបស់យុវជនខ្មែរម្នាក់ដែលបាត់បង់លំនៅឋានក្នុងអគារសរួមនឹងព័ត៌មានផ្សេងទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទវ៉ាន់សុមេតសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានអំពាវនាវឲ្យពលរដ្ឋខ្មែរយកគំរូតាមពលរដ្ឋហុងកុងដែលបានងើបឡើងតវ៉ាការពារសិទ្ធិសេរីភាពដើម្បីជាបុព្វហេតុការពារជាតិនិងផលប្រយោជន៍របស់ប្រទេសជាតិទាំងមូលចំណែកឯអ្នកនាំពាក្យរបបក្រុងភ្នំពេញចាត់ទុកថាការអំពាវនាវរបស់លោកសំរងស៊ីគឺជារឿងអត់ប្រយោជន៍បាទលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះលោកសំរងស៊ីអះអាងជាថ្មីថាកម្ពុជាមិនមែនជាប្រទេសផ្ដាច់មុខរបស់ក្រុមគ្រួសារនិងបកពួកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដាច់មុខឡើយលោកបញ្ជាក់ថាកម្ពុជាមិនត្រូវបណ្ដាលបណ្ដោយឲ្យលោកហ៊ុនសែនជាមេដឹកនាំផ្ដាច់ការនិងប្រើអំពើហិង្សាដាក់ពលរដ្ឋឯងដើម្បីគ្រប់គ្រងអំណាចបន្តទៅទៀតឡើយបើសិនជាចង់ឲ្យកម្ពុជាក្លាយជាប្រទេសនីតិរដ្ឋនិងសន្តិភាពពិតប្រាកដនោះលោកសំរងស៊ីមានប្រសាសន៍ថាពលរដ្ឋនៅទីក្រុងហុងកុងគឺជាគំរូដ៏ល្អមួយដែលពលរដ្ឋកម្ពុជាត្រូវយកគំរូតាមពីព្រោះថានៅពេលមេដឹកនាំរបស់ពួកគេធ្វើសេចក្តីព្រាងច្បាប់ស្តីពីបត្យាបន្នឬបញ្ជូនជនសង្ស័យហុងកុងទៅរដ្ឋាភិបាលចិននោះគឺពលរដ្ឋហុងកុងងើបបះបោភ្លាមដោយហេតុថាពលរដ្ឋហុងកុងមិនចង់ឲ្យអ្នកណាម្នាក់ធ្លាក់ទៅក្នុងកណ្ដាប់ដៃចិនកុម្មុយនីសឡើយទោះបីជាមេដឹកនាំរបស់ពួកគេឬទីក្រុងហុងកុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋអំណាចទីក្រុងប៉េកាំងក៏ដោយឥឡូវនេះគ្មាននរណាអាចបង្ក្រាបឆន្ទៈប្រជាពលរដ្ឋបានជានិច្ចជាកាលជារឿងរហូតទេសូម្បីតែទីក្រុងហុងកុងដែលមានចៅហ្វាយធំជាប្រទេសចិនក៏ប្រជាពលរដ្ឋចេះឬបំប្រាស់ដែរហើយយើងក៏សម្គាល់ថានៅទីក្រុងហុងកុងនេះអាជ្ញាធរអត់មានប្រើអំពើហិង្សាទេអត់មានបាញ់សម្លាប់ប្រជាពលរដ្ឋដូចនៅប្រទេសកម្ពុជាដូចនៅផ្លូវវែងស្រេងកាលពីឆ្នាំ2013 2014នោះទេអញ្ចឹងឃើញថាសូម្បីតែនៅទីក្រុងហុងកុងដែលមានប្រទេសចិនជាមហាអំណាចគ្រប់គ្រងក៏មានការគោរពដល់ជីវិតដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋរបស់គេចឹងហើយយើងបែរមកប្រទេសកម្ពុជាយើងឃើញថារបបលោកហ៊ុនសែននេះក៏មិនអាចជិះជាន់ប្រជាពលរដ្ឋធ្វើអ្វីបានតាមតែចិត្តរបស់អំណាចផ្ដាច់ការដោយអសក្ខីទេបាតកម្មប្រឆាំងនឹងមេដឹកនាំទីក្រុងហុងកុងគឺជាប្រធានបទមួយដ៏សំខាន់ដែលមន្ត្រីអង្គការសិទ្ធិមនុស្សនៃវិភាគរួមទាំងលោកសំរងស៊ីផងចាត់ទុកថាជាសារនិងជាគំរូមួយបញ្ជាក់ថាពលរដ្ឋមានសេរីភាពរបស់ខ្លួនក្នុងការទាមទារសិទ្ធិសេរីភាពនិងរើបំរាស់ពីការគៀបសង្កត់ការជិះជាន់នៅក្នុងសង្គមហើយក៏បង្ហាញដល់ពិភពលោកឲ្យឃើញដែរថាពលរដ្ឋរួមកម្លាំងគ្នាងើបតវ៉ាចំពោះមេដឹកនាំខ្លួនដែលធ្វើច្បាប់ឬគៀបសង្កត់ពលរដ្ឋនោះគឺពលរដ្ឋហ៊ានងើបតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលរបស់ខ្លួនឲ្យផ្អាកសកម្មភាពដែលធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋឬសង្គមជាតិទាំងមូលនោះតួយ៉ាងដូចជានៅទីក្រុងហុងកុងនេះជាដើមប្រមុខមេដឹកនាំទីក្រុងហុងកុងគឺអ្នកស្រីការីឡាមបានបន្ទន់អេរីយ៉ាប័តវិញក្រោយពីមានចលនាបះបោរប្រមាណជាង1លាននាក់ធ្វើបាតកម្មតាំងពីដើមខែមីនានិងបន្តដល់ខែមិថុនានេះរហូតដល់មានការប៉ះទង្គិចគ្នារវាងពលរដ្ឋនិងសមត្ថកិច្ចកាន់តែខ្លាំងនោះជាការកត់សម្គាល់ឃើញថាក្រោយពីហេតុការណ៍ប៉ះទង្គិចគ្នាកាលពីថ្ងៃទី12មិថុនាមកគឺសភាហុងកុងបានសម្រេចលើកពេលពិនិត្យសេចក្តីព្រេងច្បាប់ដ៏ចម្រុងចម្រាស់នេះទៅពិភាក្សានៅថ្ងៃក្រោយវិញហើយស្ថានភាពនេះហាក់ស្ងប់ស្ងាត់ជាងមុនបន្តិចក៏ប៉ុន្តែក្រុមបាតកោបានប្រមានថានឹងមានការផ្ទុះតវ៉ាជាទ្រង់ទ្រាយធំម្ដងទៀតបើសិនជាថ្នាក់ដឹកនាំហុងកុងនៅតែចិញ្ចឹមចិត្ត
លើកយកសេចក្តីព្រាងច្បាប់នេះទៅពិភាក្សាតទៅទៀតនោះនេះមកកម្ពុជាវិញលោកសំរងស៊ីបន្ថែមថាប្រជារាស្ត្រខ្មែរជាប្រជាពលរដ្ឋស្លូតត្រង់និងមានសេចក្តីថ្លៃថ្នូរដូច្នេះប្រជាពលរដ្ឋគ្រប់រូបត្រូវមានស្មារតីឡើងនិងរួមគ្នាស្ដារប្រទេសកម្ពុជាឡើងវិញហើយត្រូវមើលប្រជាពលរដ្ឋនៅហុងកុងជាគំរូក្នុងចលនាតវ៉ាងើបបះបោប្រឆាំងនឹងមេដឹកនាំសពថ្ងៃពីព្រោះថាលោកហ៊ុនសែនគឺជាមេដឹកនាំប្រទេសបំផ្លាញជាតិនិងធ្វើឲ្យមនុស្សស្លាប់ជាច្រើនដែលបង្កើតឲ្យមានអំពើនេកនភាពអំពើអយុត្តិធម៌នៅក្នុងសង្គមនិងអំពើពុករលួយជាដើមប្រជារាស្ត្រខ្មែរថ្លៃថ្នូរមិនគួរបណ្ដោយឲ្យគ្រួសារឃាតករដឹកនាំប្រទេសបែបនេះទេប្រជារាស្ត្រខ្មែរត្រូវលើកស្ទួយកិត្តិយសរបស់ខ្លួនគឺត្រូវបំបត្តិចោលរបបផ្ដាច់ការរបបក្បត់ជាតិដឹកនាំដោយហ៊ុនសែននិងក្រុមគ្រួសារហ៊ុនសែនឆ្លើយតបនឹងការអំពាវនាវរបស់លោកសំរងស៊ីនេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថារដ្ឋាភិបាលរបស់លោកមិនព្រួយបារម្ភចំពោះការងើបបះបោណាមួយឡើយហើយសមត្ថកិច្ចក៏ត្រៀមគ្រប់បែបយ៉ាងដើម្បីការពារសន្តិភាពនៅកម្ពុជាយើងអត់មានព្រួយបារម្ភទេប៉ុន្តែសមត្ថកិច្ចរបស់នៃរាជរដ្ឋាភិបាលគឺយើងត្រូវតែមានកាតព្វកិច្ចមួយក្នុងកិច្ចថែរក្សាឆន្ទៈរបស់ប្រជាពលរដ្ឋតាមលទ្ធផលនៃការបោះឆ្នោតគឺចង់បានសន្តិភាពសេរីភាពមានធ្វើគ្រប់បែបយ៉ាងគ្រប់មធ្យោបាយនៃតម្លៃទាំងឡាយណាមួយក៏ដោយគឺដើម្បីការពារឆន្ទៈប្រជាពលរដ្ឋតែប៉ុណ្ណោះក្នុងការរក្សាសន្តិភាពជាលោកទោះជាយ៉ាងណាក៏ដោយអ្នកស្ដាប់មួយរូបនៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីរាត្រីថ្ងៃទី18មិថុនាគឺនៅស្រីសម្បូរមានប្រសាសន៍ថាកម្ពុជាមិនមែនជាប្រទេសមានសន្តិភាពដោយដែលលោកផៃស៊ីផានលើកឡើងនោះទេអ្នកស្រីបញ្ជាក់ថាបរិវត្តភាគច្រើនសប្តាហ៍ថ្ងៃនេះរងគ្រោះហូរទឹកភ្នែកដោយសារតែរស់នៅក្នុងការដឹកនាំរបស់លោកហ៊ុនសែនពោពេញដោយអំពើហិង្សានិងការរំលោភដីធ្លីអ្នកស្រីបន្ថែមថាបរិវត្តសប្តាហ៍ថ្ងៃនេះឡើងខ្លាចរអាអ្វីទៀតហើយគឺនៅរងចាំតែថ្ងៃងើបឡើងដើម្បីប្រឆាំងនឹងការជិះជាន់តែប៉ុណ្ណោះអ្នកស្រីបន្តថាពាក្យថាសន្តិភាពដល់មន្ត្រីរបបលហ៊ុនសែនលើកឡើងនោះគឺគ្រាន់តែជាការលើកឡើងคล้ายៗតែប៉ុណ្ណោះហើយការរស់នៅដែលមានភាពសុខសាន្តវិញនោះគឺមានតែក្រុមបកពួកលហ៊ុនសែនតែប៉ុណ្ណោះលោកហ៊ុនសែនក៏អញ្ចឹងដែរគាត់ធ្វើអ្វីក៏ដោយតែមិនដែលគិតពីផលប្រយោជន៍ជាតិទេហើយគាត់និយាយថាគិតពីផលប្រយោជន៍ជាតិដើរទៅឃោសនាកម្មករជាបរិវត្តតែដែងកុំឲ្យដែងងើបរួចអ្នកណាដែងចូលរួមគឺសិនកំចាត់ចោលហើយចុះហេតុអីបានជាគាត់មិនជួយបរិវត្តគ្រប់ទិសទីពីរឿងដីនេះសង្គ្រាមរឿងដីនេះសង្គ្រាមគ្រប់ទិសទីមិនមែនតែកន្លែងមួយទេហើយគាត់អត់ចេះជួយបរិវត្តសោះរាល់ថ្ងៃហ្នឹងគាត់មិនដឹងថាទឹកអំណាចគាត់នឹងស្កប់ស្កល់ហល់ប្រមាថគាត់នឹងដល់ពេលណានេះមន្ត្រីនៅរបបក្រុងភ្នំពេញរួមទាំងលោកហ៊ុនសែនផងតែងតែលើកឡើងថាអ្វីដែលរបបនេះធ្វើគឺដើម្បីរក្សាសន្តិភាពទោះបីជាបង្កើតច្បាប់រំលាយបកប្រឆាំងហាមសិទ្ធិធ្វើនយោបាយនិងការបង្ក្រាបនៅតវ៉ាកន្លងមកនោះគឺដោយសារតែរក្សាសន្តិភាពដែរតើនេះពិតជាដើម្បីរក្សាសន្តិភាពឬដើម្បីអំណាចសន្តិភាពមិនមែននិយាយចង់ឆ្ពោះទៅត្រឹមតែការទម្លាក់អាវុធបញ្ចប់សង្គ្រាមតែម្យ៉ាងនោះទេវាមានន័យជ្រាលជ្រៅដល់ការរក្សាក្តីស្ងប់សតិអារម្មណ៍មិនក្តៅក្រហល់ក្រហាយរបស់ប្រជារាស្ត្រនៃសង្គមជាតិថែមទៀតផងភាពស្ងប់សុខក្នុងសង្គមមួយដែលអាចកើតមានឡើងបានលុះត្រាតែមេដឹកនាំឈប់លោភលន់ឈប់លំមអំណាចឈប់ដើរតួកាយសាហាវហើយងាកមកប្រកាន់នៅទស្សពិតរាជធម៌វិញពាក្យសន្តិភាពនេះបើតាមវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតវិញសេចក្តីស្ងប់សេចក្តីសានត្រានដំណើរសាសជានឹងគ្នាជាង2ទសវត្សរ៍ចុងក្រោយកម្ពុជាបានហែលឆ្លងមិនផុតពីប្រទេសដែលអសន្តិសុខនិងមានសន្តិភាពឡើយគឺអំពើឃាតកម្មនិងការកាប់សម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់នៅតែកើតមានដោយសារតែអំពើនេតនភាពឬទម្លាប់ឲ្យជនល្មើសរួចទោសហើយក្តីស្រមៃคล้ายជាសង្គមនីតិរដ្ឋនិងសន្តិភាពនោះក៏មិនទាន់លេចចេញជារូបរាងនៅឡើយដែរគិតចាប់តាំងពីឆ្នាំ1993ពេលដល់កម្ពុជាចាប់អនុវត្តលទ្ធិប្រជាធិបតេយ្យជាផ្លូវការរហូតមកដល់ពេលបច្ចុប្បន្នគឺមានមនុស្សរាប់រយនាក់ហើយដែលត្រូវបានគេធ្វើឃាតនិងសម្លាប់ក្រៅប្រព័ន្ធច្បាប់ជនរងគ្រោះទាំងនោះសុទ្ធសឹងតែជាអ្នករិះគន់រដ្ឋាភិបាលនឹងការងើបតវ៉ាបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលបច្ចុប្បន្នលោកសំរងស៊ីប្រកាសជាថ្មីទៀតថាបើសិនជាការទាមទាររបស់គណៈបកប្រឆាំងរួមទាំងការតស៊ូរបស់បរដ្ឋផងក្នុងការរំដោះកម្ពុជាចេញពីនឹមត្រួតត្រារបស់លោកហ៊ុនសែនបាននោះគឺលោកនឹងមិនទៅកាន់តួនាទីជាអ្នកដឹកនាំប្រទេសអ្វីឡើយលោកនឹងប្រកល់តួនាទីជាអ្នកដឹកនាំនេះឲ្យក្មេងៗចំនួនក្រោយដែលជាអ្នកមានសមត្ថភាពដើម្បីរៀបចំការដឹកនាំកម្ពុជាឲ្យក្លាយជាប្រទេសសន្តិភាពនិងនីតិរដ្ឋពិតប្រាកដតួនាទីរបស់ខ្ញុំនឹងចប់ពេលណាខ្ញុំទម្លាយឧបសគ្គគឺកម្ចាត់ក្រុមគ្រួសារហ៊ុនសែនចេញគឺពេលហ្នឹងផ្លូវប្រជាធិបតេយ្យគឺបើកចំហគឺតលាយគឺពេលហ្នឹងគឺយុវជនជំនាន់ក្រោយ
អាចមកដើរតាមផ្លូវហ្នឹងកសាងប្រទេសជាតិតាមអ្វីដែលយុវជនចង់បាន បន្ថែមពីនេះលោកសំរងស៊ីក៏អះអាងពីផែនការវិលទៅកម្ពុជាជាថ្មីទៀតដែរថាលោកនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនឹងវិលទៅកម្ពុជាវិញនៅខែកញ្ញាខាងមុខដោយការគ្រោងទុកហើយលោកអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមសកម្មភាពតស៊ូរំដោះកម្ពុជាទាំងអស់គ្នាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញដែលជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋក្នុងការរស់នៅដែលមានសេចក្តីសុខនិងសន្តិភាពទាំងអស់គ្នាខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានាធិបតី Washington បាទលោកអ្នកនាងជាទីមេត្រីងាកមកសំណុំរឿងអតីតបុគ្គលិកអាស៊ីសេរី2នាក់នេះវិញស្លាវអូតូក្រុងនឹងបើកសវនាការជំនុំជម្រះបណ្ដឹងទាស់របស់អតីតបុគ្គលិកអាស៊ីសេរីនៅថ្ងៃសុក្រទី21មិថុនាខាងមុខសវនាការនេះផ្ដោតលើករណី2គឺការស្នើសុំឲ្យតុលាការលើកលែងការត្រួតពិនិត្យនិងការស្នើសុំឲ្យតុលាការប្រគល់ឧបករណ៍ឲ្យអតីតបុគ្គលិកអាស៊ីសេរីវិញមន្ត្រីសិទ្ធិមនុស្សយល់ថាស្លាវអូតូគួរតែយល់ព្រមតាមសំណើរបស់អតីតបុគ្គលិកអាស៊ីសេរីដើម្បីឲ្យពួកគេអាចប្រកបរបរចិញ្ចឹមជីវិតបាននិងមានសេរីភាពក្នុងការដើរហើរបាទពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ព័ត៌មាននេះមេធាវីការពារក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីលោកសំចម្រើនថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី18មិថុនាថាសវនាការនៅសាលាឧទ្ធរណ៍នេះគឺប្តឹងទាស់ទៅនឹងនៃការដោះស្រាយរបស់ចៅក្រមតុលាការក្រុងភ្នំពេញដែលសម្រេចឲ្យកូនក្តីរបស់លោកស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនិងការបន្តរក្សាទុកឧបករណ៍របស់ពួកគេនៅក្នុងដៃតុលាការលោកបញ្ជាក់ថាលោកនិងកូនក្តីទាំងពីរនឹងចូលរួមនៅក្នុងសវនាការនេះហើយរំពឹងថាសាលាឧទ្ធរណ៍នឹងសម្រេចតាមការស្នើសុំរបស់មេធាវីយើងជាអ្នកសុចរិតអញ្ចឹងយើងមិនគួរស្ថិតនៅក្រោមការត្រួតពិនិត្យទេរហូតដល់ពេលហ្នឹងណាអញ្ចឹងយើងសូមលុបការត្រួតពិនិត្យហ្នឹងហើយតាក់ទងនឹងសវនាការដែលថានឹងដេញដោលរកខុសរត់ទៅហ្នឹងទៅតាមដំណើរហ្នឹងទៅគំនិតរបស់យើងស្តឹងនឹងការដោះស្រាយគឺបែបហ្នឹងហើយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងវត្ថុចាប់យកយើងគិតថាវត្ថុចាប់យកផ្សេងៗដែលជាកាមេរ៉ាជាអីហ្នឹងវាមិនពាក់ព័ន្ធមកល្មើសទេអញ្ចឹងមិនគួរនឹងទុកចោលទេអតីតបុគ្គលិកវិទ្យុអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយាងសធិរិនត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កន្លងទៅពាក់ព័ន្ធនឹងការបង្កើតស្ទូឌីយោថតចម្រៀងដោយគ្មានការអនុញ្ញាតក៏ប៉ុន្តែក្រោយមកអាជ្ញាធរបែរជាចាត់ប្រកាន់អ្នកទាំងពីរពីបទផ្ដាល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិដែលជាបទឧក្រិដ្ឋចារកម្មទៅវិញបទចោទនេះប្រឈមនឹងការជាប់ពន្ធនាគាររយៈពេល15ឆ្នាំប្រសិនបើតុលាការសម្រេចឲ្យពួកគេមានទោសមែននោះអ្នកទាំងពីរត្រូវបានដោះលែងឲ្យនៅក្រៅឃុំកាលពីចុងខែសីហាឆ្នាំ2018កន្លងទៅក្រោយពីជាប់ពន្ធនាគារអស់រយៈពេលជាង9ខែក៏ប៉ុន្តែសេរីភាពដែលពួកគេទទួលបាននេះមានលក្ខណៈរដ្ឋបិទនៅឡើយព្រោះតុលាការបានដាក់អ្នកទាំងពីរឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យនិងមិនអនុញ្ញាតឲ្យធ្វើដំណើរទៅក្រៅប្រទេសឡើយហើយសម្ភារៈដែលត្រូវបានរំអូសជាវត្ថុតាំងនោះក៏តុលាការមិនទាន់ប្រគល់ឲ្យអ្នកទាំងពីរវិញដែរលោកអ៊ុនឈិនថ្លែងថាលោកមានការលំបាកផ្នែកជីវភាពយ៉ាងខ្លាំងដោយសារតែគ្មានឧបករណ៍ដូចជាម៉ាស៊ីនថតរូបនិងកុំព្យូទ័រកាត់តវីដេអូជាដើមដែលលោកត្រូវការជាចាំបាច់ក្នុងការប្រកបមុខរបរចិញ្ចឹមជីវិតលោកបញ្ជាក់ថាកាលពីខែមុនលោកបានជួបប្រទះការខ្វះខាតដោយគ្មានថវិកាបង់ថ្លៃសាលាឲ្យកូនគ្រប់គ្រាន់ឡើយលោកសង្ឃឹមថាសាលាឧទ្ធរណ៍នឹងប្រគល់ឧបករណ៍ទាំងឡាយដែលលោកចាត់ទុកថាស្មើនឹងឆ្នាំងបាយនោះឲ្យលោកវិញព្រមទាំងបញ្ឈប់ការត្រួតពិនិត្យទាំងឡាយលើរូបលោកដើម្បីឲ្យលោកមានសេរីភាពគ្រប់គ្រាន់ដោយពលរដ្ឋទូទៅយើងលើចាស់ទុំដែលគាត់រស់ឆ្លងកាត់សម័យខ្មែរក្រហមគាត់ហៅថាអពតពតចេញពីអពតមកគឺបាត់ដៃទៅទេក៏វេក៏ឆ្នាំងហើយស្ថានភាពខ្ញុំមួយថ្ងៃហ្នឹងបើគិតទៅវាដូចកំសត់ជាងនេះផងព្រោះកាលនោះកំសត់ទាំងអស់គ្នាដល់ពេលខ្ញុំនេះដូចជាកំសត់តែម្នាក់ឯងតែម្នាក់ពីរនាក់បងអូនសុធិរិនអីចឹងទៅណាខ្ញុំអត់មានលុយអត់មានកាក់ហើយចង់ទៅធ្វើការងារដែលខ្ញុំចង់ធ្វើនឹងឡើងវិញចង់មានស្ទូឌីយោដូចខ្ញុំធ្វើអត់កើតសំខាន់ហ្នឹងឯកសារស្អីហ្នឹងគឺมันមានជាប់នឹងខ្លួនទេសូម្បីតែកាតគ្រីម៉ូតូស្អីហ្នឹងក៏អត់មាននៅនឹងខ្លួនដែលយើងចង់លក់ដូរម៉ូតូលក់អីក៏លក់មិនបានថ្ងៃមុនចង់ទៅលក់ម៉ូតូមួយដើម្បីចង់ដោះដូរយក pass up យកមករត់ដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃណាហើយយើងក៏ពិបាកលក់ពិបាកដូរដែរចំណែកលោកយាងសធិរិនវិញក៏បានស្នើយ៉ាងទទូចឲ្យសាលាឧទ្ធរណ៍ទម្លាក់ចោលការត្រួតពិនិត្យតាមផ្លូវតុលាការមកលើរូបលោកផងដែរដោយសារនីតិវិធីនេះបានរដ្ឋបិទយ៉ាងខ្លាំងដល់សេរីភាពក្នុងការដើរហើរនិងការបំពេញការងាររបស់លោកថាបច្ចុប្បន្នលោកមិនអាចធ្វើដំណើរឆ្លងដែនទៅសួរសុខទុក្ខឪពុកម្ដាយវ័យចាស់ជរារបស់លោកនៅឯស្រុកកំណើតក្នុងខេត្តព្រះត្រពាំងដែនដីកម្ពុជាក្រោមបានឡើយម្យ៉ាងវិញទៀតលោកមិនអាចចូលរួមកម្មវិធីបណ្ដុះបណ្ដាលឬសិក្ខាសាលាពង្រឹងសមត្ថភាពនៅក្រៅប្រទេសបានដែរបើទោះបីជាមានការអញ្ជើញពីអ្នករៀបចំកម្មវិធីក៏ដោយ
ពុកម្ដាយខ្ញុំគាត់ជរាអញ្ចឹងគាត់ឡើងមកសួរសុខទុក្ខខ្ញុំគាត់បានអញ្ចឹងយើងអត់ទាន់បានជួបគ្នាផ្ទាល់ទេតាមដែលខ្ញុំចេញពីពន្ធនាគារហ្នឹងទី1ទី2មានការផ្ដល់វគ្គបណ្ដុះបណ្ដាលខ្លីៗអីដែលទៅរៀននៅក្រៅប្រទេសកន្លះខែមួយសប្ដាហ៍ឬក៏មួយខែហ្នឹងខ្ញុំក៏គ្មានឱកាសទៅដែរទោះបីជាខ្ញុំមានសមត្ថភាពដាក់ទៅអាចជាប់ក៏មិនដែរដោយសារតែការតាមដានរបស់តុលាការហាមឃាត់មិនឲ្យខ្ញុំចេញក្រៅប្រទេសគឺជាការបាត់បង់នៅឱកាសសម្រាប់ខ្ញុំសង្ឃឹមថាសាលាតូនឹងពិចារណាទៅលើផលវិបាកផ្សេងៗដែលកំពុងកើតឡើងចំពោះយើងខ្ញុំទាំងពីរនាក់ហើយនឹងមិនដឹកយើងស្ថិតនៅក្រោមការត្រួតពិនិត្យតាមពេលតុលាការថែមទេបាទកាលពីពេលថ្មីនេះតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាបានស្នើឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកទាំងពីរដោយឥតលក្ខខណ្ឌនិងបើកសិទ្ធិឲ្យពួកគេទាមទារសំណងនិងជួសជុលសំណងក្នុងសំណុំរឿងនេះវិញបន្ទាប់ពីពិនិត្យឃើញថាអ្នកទាំងពីរត្រូវបានដកសិទ្ធិសេរីភាពដោយបំពានតាមរយៈការឃុំខ្លួននិងការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការអង្គការសហប្រជាជាតិសំអាងទៅលើហេតុផល3យ៉ាងគឺទី1គ្មានមូលដ្ឋានច្បាប់ណាមួយដែលអាចយកទៅប្រើប្រាស់បានដើម្បីធ្វើយុទ្ធកម្មពីការដកហូតសិទ្ធិសេរីភាពរបស់ពួកគេឡើយទី2ការឃុំខ្លួនអ្នកទាំងពីរផ្ដើមចេញពីការអនុវត្តដោយសន្តិវិធីនៅសិទ្ធិសេរីភាពផ្នែកគំនិតនិងការបញ្ចេញមតិហើយទី3គឺភាពធ្ងន់ធ្ងរនៃការរំលោភបំពានសិទ្ធិទទួលបានសវនាការប្រកបដោយយុត្តិធម៌អ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត6លោកសង្សានករណាស្នើឲ្យសាលាឧទ្ធរពិចារណាធ្វើតាមសំណើរបស់អតីតបុគ្គលិកវិទ្យុអាស៊ីសេរីទាំងពីររូបព្រោះលោកមើលឃើញថាអ្នកទាំងពីរត្រូវការជាចាំបាច់នៅសិទ្ធិសេរីភាពក្នុងការដើរហើរនិងឧបករណ៍ជាទ្រព្យសម្បត្តិរបស់ពួកគេយកមកបម្រើការរកស៊ីចិញ្ចឹមជីវិតក្រៅពីនេះលោកក៏ស្នើឲ្យតុលាការក្រុងភ្នំពេញកំណត់ពេលជំនុំជម្រះរឿងក្តីអ្នកទាំងពីរឲ្យបានឆាប់ផងដែរជៀសវាងការអូសបន្លាយសំណុំរឿងកាន់តែយូរធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍និងសិទ្ធិសេរីភាពរបស់អ្នកទាំងពីរយើងមិនចង់ឲ្យសំណុំរឿងចេះតែមានភាពពុះបន្លាយចឹងទេល្មមនឹងធ្វើការបើកសវនាការហើយបើសិនជាអត់មានរកឃើញនៅការដាក់បន្ទុកណាមួយទៅលើពួកគាត់ទេធ្វើការទម្លាក់បទចោទទៅដើម្បីពួកគាត់មានសេរីភាពក្នុងការធ្វើការងារចិញ្ចឹមជីវិតចិញ្ចឹមគ្រួសាររបស់ពួកគាត់ណាបាទសំណុំរឿងលើអង្គសេចក្តីរបស់លោកអ៊ុនឈិននិងលោកយាងសធិរិនកំពុងស្ថិតនៅក្នុងដៃតុលាការក្រុងភ្នំពេញនៅឡើយចៅក្រមស៊ើបសួរបានបិទបញ្ចប់នីតិវិធីស៊ើបសួរតាំងពីចុងខែកុម្ភៈមកម្លេះនិងបានចេញដីកាដំណោះស្រាយបញ្ជូនរឿងនេះទៅជំនុំជម្រះក៏ប៉ុន្តែរហូតមកដល់ពេលនេះតុលាការមិនទាន់កំណត់ពេលបើកសវនាការរឿងនេះនៅឡើយទេខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីតេតទៅនឹងរឿងប្តឹងផ្ដាល់នេះដែរចាងវាងកាសែតខ្មែរថាមលោកធីម៉ូហាន់រងការចោទថាបានបៀតបៀនផ្លូវភេទលើបុគ្គលិកស្រីរបស់ខ្លួនរហូតដល់បុគ្គលិកនោះលាឈប់ពីការងារមន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ដើម្បីរកយុត្តិធម៌ជូននារីរងគ្រោះនោះនិងលុបបំបាត់អំពើបៀតបៀនផ្លូវភេទនៅកម្ពុជារីឯលោកធីម៉ូហាន់បានច្រានចោលការចោទប្រកាន់នេះបាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះអតីតបុគ្គលិកខ្មែរ Times ម្នាក់ដែលជាជនជាតិហ្វីលីពីននិងជាអ្នកសរសេរអត្ថបទជីវិតកំសាន្តនិងសង្គមអ្នកនាងអេព្រីលរ៉េភូសាបានសរសេរលិខិតចំហមួយលាតត្រដាងនៅរឿងអាស្រូវដែលថាចាងវាងកាសែតខ្មែរ Times លោកធីម៉ូហាន់បានបៀតបៀនផ្លូវភេទលើរូបនាងរហូតធ្វើឲ្យរូបនាងទ្រាំមិនបាននិងសម្រេចចិត្តលាឈប់ពីការងារហើយចាកចេញពីកម្ពុជាត្រឡប់ទៅប្រទេសកំណើតនៅហ្វីលីពីនវិញក្នុងលិខិតចំហចុះថ្ងៃទី15ខែមិថុនាឆ្នាំ2019ដែលផ្ញើជូនទៅស្ថានទូតហ្វីលីពីនប្រចាំប្រទេសកម្ពុជាអ្នកនាងអេព្រីលរ៉េភូសាសរសេរថានៅក្រៅពិធីជប់លៀងបញ្ចប់អាណត្តិរបស់អតីតឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាគឺលោក George Edgar កាលពីថ្ងៃទី9ខែឧសភាកន្លងទៅលោកធីម៉ូហាន់បានបបួលនាងទៅញ៉ាំអាហារពេលល្ងាចហើយបានសុំនាងរួមដំណេកដោយសន្យាថាលោកនឹងជួយឲ្យជីវិតនាងល្អប្រសើរតាមរយៈការផ្តល់ប្រាក់ចំនួន$1000ជួលបន្ទប់ស្នាក់ឬអាផាតមិនថ្មីឲ្យនាងស្នាក់នៅព្រមទាំងការផ្គត់ផ្គង់ផ្សេងទៀតដល់នាងប្រចាំខែប៉ុន្តែនាងត្រូវតែជួបរួមដំណេកគ្រប់ពេលដែលលោកត្រូវការនៅថ្ងៃបន្ទាប់មកទៀតលោកធីម៉ូហាន់ក៏បានណាត់នាងញ៉ាំអាហារនិងតែងតែផ្ញើសារនៅសំណួរដដែលនិងស្នើសុំឲ្យនាងពិចារណាឡើងវិញចំពោះសំណើរបស់លោករហូតធ្វើឲ្យនាងមានអារម្មណ៍ថាភ័យខ្លាចនិងសម្រេចចិត្តដាក់ពាក្យលាឈប់ពីការងារកាលពីថ្ងៃទី21ខែឧសភាខណៈដែលនាងទើបចូលធ្វើការមិនបាន1ខែផងនោះក្នុងលិខិតចំហបន្តទៀតថាបន្ទាប់មកលោកធីម៉ូហាន់បានហៅនាងទៅសួរនាំអំពីរឿងលាឈប់ពីការងារនាងបានប្រាប់ត្រង់ថាដោយសារតែទង្វើរបស់លោកធីម៉ូហាន់គ្មានវិជ្ជាជីវៈនិងមិនអាចទទួលយកបាននាងរៀបរាប់ទៀតថាមុនបណ្ដេញនាងចេញ
លោកធីម៉ូហាន់បានប្រមាននាងកុំឲ្យប្រាប់អ្នកណាផ្សេងអំពីរឿងអាស្រូវនេះនិងបង្គាប់ឲ្យនាងលុបសារឆ្លើយឆ្លងគ្នាទាំងអស់ចោលដើម្បីកុំឲ្យខូចកេរ្តិ៍ឈ្មោះទាំងអស់គ្នាក្នុងលិខិតដដែលបន្តថាក្រោយពេលដែលនាងលាឈប់ទៅហើយនោះនាយកកាសែតខ្មែរ Times រូបនេះបែរជាបង្ខូចកេរ្តិ៍ឈ្មោះរបស់នាងទៅប្រាប់បុគ្គលិកនៅក្នុងស្ថាប័នកាសែតខ្មែរ Times ដោយចោទថានាងបានព្យាយាមលក់ខ្លួនឲ្យគាត់ដើម្បីទទួលបានអនាគតល្អប្រសើរឡើងវិញនៅកម្ពុជាលើសពីនេះទៅទៀតលោកធីម៉ូហាន់បានបង្កើតព័ត៌មានមិនពិតអំពីនាងដើម្បីដាក់ឈ្មោះនាងនៅក្នុងបញ្ជីខ្មៅរបស់អន្តោប្រវេសន៍កម្ពុជាដែលធ្វើឲ្យនាងមិនអាចវិលចូលកម្ពុជាបានតទៅទៀតផងអ្នកនាងអេព្រីល រ៉េភូសាប្រាប់ BOD កាលពីថ្ងៃទី17ខែមិថុនាថានាងនឹងមិនបញ្ចប់រឿងនេះទេហើយនាងបានពឹងពាក់មេធាវីរួចហើយដើម្បីដំណើរការរឿងក្តីនេះចាងវាងកាសែតខ្មែរ Times លោកធីម៉ូហាន់ប្រាប់អាស៊ីសេរីតាមអ៊ីមែលថានេះជារឿងមូលបង្កាច់ហើយបុគ្គលិករូបនោះបានលាឈប់និងចាក់ចេញកាលពីថ្ងៃទី1ខែមិថុនាលោកក៏បានបង្វិលសំណួររបស់អាស៊ីសេរីឲ្យទៅសួរប្រធានប្រតិបត្តិកាសែតខ្មែរ Times គឺលោកកៃកំសុងវិញប៉ុន្តែលោកកៃកំសុងមិនលើកទូរស័ព្ទបើទោះបីជាលោកធីម៉ូហាន់បដិសេធក្តីក៏អ្នកនាងអេព្រីល រ៉េភូសាបានចែករំលែកសារឆ្លើយឆ្លងដែលមានឈ្មោះលោកធីម៉ូហាន់ដែលបានសុំនាងរួមដំណេកម្ដងហើយម្ដងទៀតដែរប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មអ្នកស្រីឧទេផូលីនដែលចូលរួមធ្វើការលើកស្ទួយសិទ្ធិស្ត្រីដែរនោះលើកឡើងថាប្រសិនបើរឿងនេះជាការពិតគឺទង្វើរបស់លោកធីម៉ូហាន់នោះគឺជាការបៀតបៀនផ្លូវភេទដូច្នេះអាជ្ញាធរកម្ពុជាគួរតែចាត់វិធានការតាមច្បាប់ដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះនិងលុបបំបាត់អំពើបៀតបៀនផ្លូវភេទនៅកម្ពុជារាជរដ្ឋាភិបាលត្រូវតែចាត់ការសួរនាំជៀសវាងបំផុតគឺរឿងស្តង់ដារ2សម្រាប់ច្បាប់ព្រោះយើងឃើញអ្នកមួយចំនួននៅក្នុងទូនទីបែបនេះតែគាត់ប្រព្រឹត្តទៅហាក់ដូចជាបែកធ្លាយសាររឿងករណីការបៀតបៀនពើហិង្សាអីផ្សេងៗទៅដល់អ្នកផ្សេងហ្នឹងគឺមានការបែកធ្លាយសារហ្នឹងដូចជាចាត់ការលឿនតែដល់ពេលមកក្រុមទៀតទៅរឿងហ្នឹងកើតឡើងដូចគ្នាប៉ុន្តែដំណាក់កាលហ្នឹងគឺអត់មានយើងឃើញមានការអនុវត្តច្បាប់ហ្នឹងបែងចែកស្តង់ដារអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងកិច្ចការនារីគឺអ្នកស្រីម៉ានចិន្តាបានទេកាលពីថ្ងៃទី18ខែមិថុនាដោយទូរស័ព្ទចូលជាច្រើនដងប៉ុន្តែពុំមានអ្នកទទួលលោកធីម៉ូហាន់គឺជាអ្នកជំនួញជនជាតិម៉ាឡេស៊ីហើយលោកបានបង្កើតកាសែតខ្មែរ Times នៅទីក្រុងភ្នំពេញកាលពីខែឧសភាឆ្នាំ2014កាលពីដើមឆ្នាំ2017ធ្លាប់មានករណីបែកធ្លាយសារដែលបង្ហាញពីទំនាក់ទំនងយ៉ាងជិតស្និទ្ធរបស់លោកម៉ូហាន់ជាមួយនឹងម្ចាស់កាស៊ីណូ Nagavel និងកូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណិតសារបែកធ្លាយនោះក៏បង្ហាញថាម្ចាស់កាស៊ីណូ Nagavel និងគ្រួសាររបស់លោកហ៊ុនសែនគឺជាអ្នកផ្ដល់ការគាំទ្រដល់កាសែតខ្មែរ Times ចា៎នេះខ្ញុំសូជីវីអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីតើឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកនឹងមានចក្ខុវិស័យអ្វីខ្លះសម្រាប់ជួយដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសូមអស់លោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញព័ត៌មាននេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៅនេះបាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីនគរបាលប្រចាំច្រកទ្វារព្រំដែនកម្ពុជាវៀតណាមច្រកក្អមសំណក្នុងស្រុកលើកដែកខេត្តកណ្ដាលចំនួន3នាក់និងបកពួកម្នាក់ជាកម្មករត្រូវបានចាប់ខ្លួនក្រោយពេលពួកគេត្រូវបានសង្ស័យថាបានលេងថ្នាំញៀនជាមួយភេសជ្ជៈបើកម្លាំងនិងស្រាបៀរហើយបង្ខំឲ្យនារីបម្រើការ៉ាអូខេផឹកដែលបណ្ដាលឲ្យម្នាក់ពលស្លាប់និង3នាក់ទៀតពលតែត្រូវបានជួយសង្គ្រោះទាន់ពេលមន្ត្រីសង្គមស៊ីវិលថាស្ត្រីបម្រើការងារនៅកន្លែងកម្សាន្តនៅតែបន្តរងគ្រោះដោយសារអំណាចភ្ញៀវបង្ខំឲ្យផឹកស្រានិងសេពគ្រឿងញៀនបាទពីរដ្ឋធានី Washington លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះអគ្គស្នងការរងនគរបាលជាតិលោកម៉ាក់ជីតូប្រាប់អាស៊ីសេរីថាតាមការពិសោធន៍ពីខាងមន្ទីរពេទ្យនិងការពិនិត្យជនរងគ្រោះនារីបម្រើការងារនៅខារ៉ាអូខេទាំង4នាក់បានពលភេសជ្ជៈបើកម្លាំងគោជលលាយជាមួយថ្នាំញៀនប្រភេទម្សៅហ្វេតាមីនលោកបន្តថាក្រុមបរិសដែលទៅរកផឹកស៊ីសប្បាយមានគ្នា5នាក់គឺ3នាក់ជានគរបាលច្រកព្រំដែនក្អមសំណម្នាក់ជាកម្មករនិងម្នាក់ជាអ្នកបើកតាក់ស៊ីលោកម៉ាក់ជីតូថាបកពួករបស់សមាជិកច្រកព្រំដែនបានលាយគ្រឿងញៀនជាមួយភេសជ្ជៈហើយបង្ខំឲ្យនារីខារ៉ាអូខេផឹកលោកថានារីម្នាក់ពលស្លាប់ដោយសារបរិភោគភេសជ្ជៈលាយថ្នាំញៀនច្រើនជ្រុលស្របពេលសុខភាពមិនសូវល្អផង
ចំណែកនារី3នាក់ទៀតពលដែរតែសង្គ្រោះទាន់ពេលវេលា ឥឡូវយើងរកឃើញទេ5អ្នកនោះទៅលេងហ្នឹងក៏បាល់3ស៊ីវិល2នោះទៅលេងហ្នឹងវាយកនេះខេតាមីនសារថ្នាំញៀនណាលេងជាមួយគូជុលចែកនៅផឹកបណ្ដាទៅបខំឲ្យផឹកជើងមិនទេរឿងផឹកជើងទៅមិនចឹងបានម្នាក់ស្លាប់ទៅ2នាក់ទៅពលរបៀបវាលើកដល់ជើងមកអីចឹងឥឡូវនេះព្រមយើងបន្តទៀតព្រមតស្រាវជ្រាវតាមថ្នាំផ្សេងទៀតចឹងបើឥឡូវយើងដំបងយកឃើញប៉ុណ្ណឹងបើនេះវាទៅលេងថ្នាំមកពួកហ្នឹងគឺមិនថាដាក់ថ្នាំពលអីទៅលេងថ្នាំទៅឲ្យជួលហើយអាហ្នឹងវាគឺអ្នកសុខភាពមិនល្អទាំងម្ដងភ្លាមហ្មង ហេតុការណ៍នារីខារ៉ាអូខេពលថ្នាំញៀនលាយភេសជ្ជៈនិងស្រាបៀរកើតឡើងកាលពីថ្ងៃទី16មិថុនានៅហាងខារ៉ាអូខេយីហោមីមីនៅស្រុកលើកដែកខេត្តកណ្ដាលក្បែរព្រំដែនកម្ពុជាវៀតណាមក្រោយពេលកើតហេតុភ្លាមសមត្ថកិច្ចនិងតំណាងអាយកាបានចុះទៅឆែកឆេរទីតាំងខារ៉ាអូខេរកឃើញថ្នាំម្សៅពណ៌សស្រអាប់មួយកញ្ចប់ដបទឹកមានពណ៌លឿងមួយនិងសម្បកកញ្ចប់កៅអៀករូបខ្លាពណ៌លឿងចំនួន1កំណត់ហេតុរបស់សមត្ថកិច្ចបង្ហាញថានគរបាលច្រកព្រំដែនក្អមសំណទាំង3នាក់ដែលរងការចាប់ខ្លួនឈ្មោះទឹមវឌ្ឍនៈឈ្មោះចន្ទ្រាវណ្ណៈនិងឈ្មោះកែវវឌ្ឍនៈពូនចំណែកកម្មករម្នាក់ឈ្មោះវ៉ាន់ជីវ័នរីឯអ្នកបើកតាក់ស៊ីឈ្មោះវណ្ណាបានរត់គេចខ្លួនបាត់ចំណែកនារីរងគ្រោះពលស្លាប់ឈ្មោះអិចចានីអាយុ19ឆ្នាំនិងនារីវ័យជំទង់3នាក់ទៀតសុទ្ធតែជាបុគ្គលិកបម្រើការងារនៅហាងខារ៉ាអូខេមីមីលោកម៉ាក់ជីតូអះអាងថាតាមការស្រាវជ្រាវនិងសួរនាំជនសង្ស័យទាំង5នាក់គ្មានបំណងសម្លាប់ឬបំពុលនារីខារ៉ាអូខេទេតែជាការប្រើប្រាស់គ្រឿងញៀនទោះជាយ៉ាងណាសមត្ថកិច្ចឃាត់ខ្លួនបានមនុស្ស4នាក់គឺនគរបាលច្រកក្អមសំណ3នាក់និងកម្មករម្នាក់ហើយសមត្ថកិច្ចកំពុងវិភាសាជាមួយតំណាងអាយកាដើម្បីបញ្ជូនសំណុំរឿងទៅតុលាការទន្ទឹមនឹងនេះសមត្ថកិច្ចកំពុងតាមចាប់បពពួកម្នាក់ទៀតដែលជាអ្នកបើកតាក់ស៊ីហើយដែលកំពុងរត់គេចខ្លួនប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មអ្នកស្រីអ៊ូទេផូលីនសង្កេតឃើញថាករណីបែបនេះកើតមានឡើងនៅកន្លែងកំសាន្តជាច្រើនហើយអ្នកស្រីបន្តថានារីបម្រើការងារនៅកន្លែងកំសាន្តភាគច្រើនរងគ្រោះពុលឬញៀនគ្រឿងញៀនដោយសារឥទ្ធិពលភ្ញៀវបង្ខំឲ្យសេពគ្រឿងញៀនឬលាយគ្រឿងញៀនជាមួយស្រាបង្ខំឲ្យផឹកប៉ុន្តែករណីនេះអ្នកស្រីអ៊ូទេផូលីនថារឿងដែលមិនគួរឲ្យជឿនោះគឺអ្នកដែលបង្ខំឲ្យនារីខារ៉ាអូខេផឹកថ្នាំញៀនគឺជានគរបាលទៅវិញតំណាងសង្គមស៊ីវិលរូបនេះទាមទារឲ្យមានការផ្ដន្ទាទោសធ្ងន់ធ្ងរចំពោះក្រុមនគរបាលទាំង3នាក់នោះគាត់តែងតែប្រើអំណាចលើសលប់ពីអតិថិជនឲ្យស្ត្រីហ្នឹងគាត់ប្រើប្រាស់គ្រឿងញៀនឬក៏ផឹកគ្រឿងស្រវឹងហ្នឹងច្រើនលើសលប់ដោយសារស្ថានភាពទាំងអស់ហ្នឹងហើយយើងមើលឃើញស្ត្រីហ្នឹងត្រូវរងគ្រោះទាំងបញ្ហាសុខភាពសុខភាពរបស់ពួកគាត់នៅកន្លែងធ្វើការបើទោះបីមិនមានការប្រើប្រាស់គ្រឿងញៀនក្តីប៉ុន្តែគ្រឿងស្រវឹងហ្នឹងគឺបានបង្ខំឲ្យស្ត្រីហ្នឹងគាត់ប្រើនោះរហូតអ្នកខ្លះទៅទៀតនោះលាយគ្រឿងស្រវឹងហ្នឹងគ្រឿង5មុខដោយសារស្ថានភាពគាត់អត់មានប្រាក់ឈ្នួលគោលដោយសារស្ថានភាពគាត់អត់មានការពិនិត្យពីអត្តការកិច្ចការងារចុះទៅត្រួតពិនិត្យនៅកន្លែងធ្វើការពួកគាត់ស្ថានភាពរបស់ពួកគាត់នឹងមានស្ថានភាពអំពើហិង្សាផ្អែកលើ gender នៅកន្លែងធ្វើការហ្នឹងច្រើនជាងវិស័យដទៃទៀតតំណាងសង្គមស៊ីវិលរូបនេះយល់ថាកត្តារងគ្រោះរបស់នារីបម្រើការងារនៅកន្លែងកំសាន្តកើតឡើងដោយសាររោគឥទ្ធិពលអំណាចរបស់ភ្ញៀវអ្នកស្រីអ៊ូទេផូលីនផ្ដល់យោបល់ថាដើម្បីធានាដល់សុវត្ថិភាពការងារសុខភាពរបស់ស្ត្រីដែលបម្រើការងារតាមកន្លែងកំសាន្តនិងកុំឲ្យស្ត្រីរងគំនាបពីភ្ញៀវធ្ងន់ធ្ងររដ្ឋាភិបាលត្រូវគិតគូរកំណត់ប្រាក់ឈ្នួលសមរម្យដល់អ្នកធ្វើការក្នុងវិស័យនេះធ្វើអធិការកិច្ចតាមកន្លែងកំសាន្តអនុវត្តច្បាប់ការងារឲ្យមានប្រសិទ្ធភាពនិងចាប់មេខ្លោងគ្រឿងញៀនមកដាក់ទោសឲ្យបានព្រោះនារីបម្រើការងារតាមកន្លែងកំសាន្តពិបាកជៀសផុតពីឥទ្ធិពលថ្នាំញៀនណាស់ខ្ញុំថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីនៅឯខេត្តរតនមានជ័យឯនោះវិញសមត្ថកិច្ចបានឃាត់ខ្លួនបរិសម្នាក់ដោយសង្ស័យថាជាអ្នកដាក់បង្កាយគ្រាប់រ៉ុកែតប្រភេទ B40 និង DK75 នៅក្រៅអនុវិទ្យាល័យរត់ចំបៃស្ថិតក្នុងសង្កាត់អូស្មាច់ក្រុងសំរោងជនសង្ស័យមានឈ្មោះហេងចន្ទថាជាអតីតយោធានៅវរៈសេនាតូចលេខ402ការឃាត់ខ្លួនមកសាកសួរនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបញ្ជាឲ្យអាជ្ញាធរខេត្តរតនមានជ័យខិតខំស្រាវជ្រាវនិងតាមចាប់ឲ្យបានអ្នកប្រព្រឹត្តដើម្បីយកទៅផ្ដន្ទាទោសតាមច្បាប់ស្នងការរងទទួលផែនការព្រំប្រទាននៃស្នងការដ្ឋាននគរបាលខេត្តរតនមានជ័យលោកលឹកសុខាសូមមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេដោយប្រាប់យ៉ាងខ្លីថាសមត្ថកិច្ចនៅមិនទាន់បញ្ចប់ការស៊ើបអង្កេតនៅឡើយកាលពីថ្ងៃទី16មិថុនាប្រជាពលរដ្ឋប្រទះឃើញមានគ្រាប់រ៉ុកែត B40 ស្ថិតនៅខាងក្រោយអនុវិទ្យាល័យរត់ចំបៃស្ថិតក្នុងភូមិរត់ចំបៃសង្កាត់អូស្មាច់ក្រុងសំរោងខេត្តរតនមានជ័យបន្ទាប់ពីចុះត្រួតពិនិត្យរួចមកសមត្ថកិច្ចខេត្តរតនមានជ័យ
អះអាងថាក្របប្រភេទ B40 គឺផលិតនៅប្រទេសសូវៀតមានចំនួន4គ្រាប់និងគ្រាប់ដេកា1គ្រាប់កម្លាំងជំនាញនៃមជ្ឈមណ្ឌលកម្ចាត់មីនស៊ីម៉ាក់បានចុះទៅដោះគ្រាប់មីនទាំងអស់នោះយកមករក្សាទុកបាទលោកអ្នកនាងជាទីមេត្រីនៅឯខេត្តសៀមរាបឯនេះវិញចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបចេញដីកាបង្គាប់ឲ្យឃុំខ្លួនជនជាតិចិន7នាក់ពីបទបើកកន្លែងលេងល្បែងស៊ីសងដោយខុសច្បាប់តាមប្រព័ន្ធអ៊ីនធឺណិតជនជាតិចិនទាំង7នាក់នោះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី15ខែមិថុនានៅចំណុចប៊ូទិកស្ថិតក្នុងសង្កាត់ស្លក្រាមក្រុងសៀមរាបរបាយការណ៍របស់សមត្ថកិច្ចផ្សាយនៅលើគេហទំព័រអគ្គស្នងការនគរបាលជាតិឲ្យដឹងថាក្នុងពេលចុះប្រតិបត្តិការសមត្ថកិច្ចប្រទះឃើញជនជាតិចិនទាំង7នាក់នេះកំពុងប្រព្រឹត្តបទល្មើសជាក់ស្ដែងសមត្ថកិច្ចក៏បានដកហូតវត្ថុតាងមួយចំនួនរួមមានកុំព្យូទ័រយួរដៃចំនួន8គ្រឿងទូរស័ព្ទចំនួន15គ្រឿងរួមនឹងសម្ភារៈពាក់ព័ន្ធមួយចំនួនទៀតសង្គមស៊ីវិលមើលឃើញថាចំណាត់ការរបស់អាជ្ញាធរកម្ពុជាហាក់គ្មានប្រសិទ្ធភាពចំពោះជនជាតិចិនដែលប៉ុនប៉ងប្រើប្រាស់ទឹកដីកម្ពុជាដើម្បីប្រព្រឹត្តបទល្មើសនៅឡើយទេនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថាចំណាត់ការរបស់សមត្ថកិច្ចដែលបង្ក្រាបជនជាតិចិនបានហើយរួចបញ្ជូនទៅកាន់តុលាការដើម្បីផ្ដន្ទាទោសប៉ុន្តែជនជាតិចិនទាំងនោះតែងតែបញ្ជូនទៅអនុវត្តទោសនៅប្រទេសចិនទៅវិញលោកយល់ថាអាចមកពីមូលហេតុនេះហើយដែលនាំឲ្យជនជាតិចិនទាំងនោះមិនរៀងចាលនិងនៅតែបន្តប្រព្រឹត្តបទល្មើសដដែលនៅកម្ពុជាដែលមូលហេតុនេះអាចធ្វើឲ្យខូចខាតកេរ្តិ៍ឈ្មោះកម្ពុជានៅលើឆាកអន្តរជាតិលោកសនជ័យស្នើដល់រដ្ឋាភិបាលគួរមានវិធានការថ្មីៗចំពោះជនជាតិចិនជាជាងការបញ្ជូនជនជាតិចិនដែលមានទោសនៅកម្ពុជាឲ្យទៅកាន់ប្រទេសកំណើតរបស់ពួកគេលោកក៏ចង់ឃើញស្ថានទូតចិននៅកម្ពុជាបើកចំហព័ត៌មាននៃការអនុវត្តទោសចំពោះជនជាតិចិនដែលបញ្ជូនចេញពីកម្ពុជាបង្ហាញជាសាធារណៈឲ្យពលរដ្ឋខ្មែរបានឃើញផងដែរបាទលោកអ្នកនាងជាទីមេត្រីផលិតករខ្សែភាពយន្តចិន Extreme លោកយេសាងកេបានចុះកិច្ចសន្យាជាមួយផលិតករខ្មែរដើម្បីផលិតខ្សែភាពយន្តឯកសារមួយស្ដីអំពីជីវិតរបស់យុវជនខ្មែរម្នាក់អាយុ18ឆ្នាំដែលបានបាត់បង់លំនៅឋានក្នុងអគារបូដេញសប្រភពព័ត៌មានអនឡាញឈ្មោះ Hollywood Reporter ឲ្យដឹងថាផលិតករវ័យក្មេងម្នាក់ឈ្មោះនាងកាវិចបានថតអំពីសកម្មភាពរបស់គ្រួសារខ្លួនដែលរងការបណ្តេញចេញពីអគារបូដេញសក្រោមចំណងជើងថាយប់មិញបងឃើញអូនញញឹមខ្សែភាពយន្តឯកសារនេះទទួលបានជ័យលាភីនៅក្នុងការប្រកួតប្រជែង Netflix ដែលជាបណ្ដុំសមាគមខ្សែភាពយន្តក្នុងទ្វីបអាស៊ីនៅមហោស្រពភាពយន្តនៅក្នុងទីក្រុង Rotterdam ក្នុងប្រទេសហូឡង់កាលពីដើមឆ្នាំ2019កន្លងមកខ្សែភាពយន្តឯកសារថ្មីនេះនឹងផ្ដោតសំខាន់អំពីជីវប្រវត្តិជូរចត់របស់ផលិតករវ័យក្មេងនាងកាវិចដែលកើតនឹងរស់នៅជាមួយឪពុកម្ដាយក្រុមគ្រួសារមិត្តភ័ក្តិនិងអ្នកជិតខាងនៅក្នុងអគារនោះក្រោយពីការចាក់ចេញនាងកាវិចក៏បានថតផ្តិតរូបភាពសកម្មភាពចុងក្រោយរបស់អគារបូដេញសមុនត្រូវបានវាយកំទេចចោលកាលពីឆ្នាំ2017អគារសឬបូដេញសសាងសង់ឡើងកាលពីឆ្នាំ1963មុនវាយកំទេចចោលអគារនេះប្រជាពលរដ្ឋរស់នៅចំនួន493គ្រួសារដែលភាគច្រើនគឺជាមន្ត្រីរាជការនិងក្រុមវិចិត្រសិល្បៈដែលបានចូលមករស់នៅកាលពីឆ្នាំ1979និងឆ្នាំ1980កាលពីឆ្នាំ2017ក្រុមហ៊ុនរបស់ជប៉ុនឈ្មោះ Arakawa ទទួលបានសិទ្ធិសាងសង់អគារកម្ពស់21ជាន់នៅទីតាំងអគារបូដេញដោយក្រុមហ៊ុននេះអះអាងថាត្រូវចំណាយពេលប្រមាណ4ឆ្នាំក្នុងទំហំទឹកប្រាក់ជាង$80លានសហរដ្ឋអាមេរិករដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាជាអ្នកសម្របសម្រួលដើម្បីឲ្យពលរដ្ឋយល់ព្រមលក់បន្ទប់របស់ពួកគេឲ្យទៅក្រុមហ៊ុននេះក៏ប៉ុន្តែកាលពីថ្ងៃទី3ខែមេសាឆ្នាំ2019ក្រុមហ៊ុន Naga Corp បានប្រកាសឲ្យដឹងថាក្រុមហ៊ុននេះនឹងវិនិយោគនៅទឹកប្រាក់ប្រមាណ$4000លានអាមេរិកដើម្បីសាងសង់សណ្ឋាគារនិងកាស៊ីណូ Naga World 3លើអតីតដីបូដេញនេះទៅវិញហើយគម្រោងនេះនៅមិនទាន់មានការបំភ្លឺពីរដ្ឋាភិបាលនៅឡើយទេបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទវ៉ែនសូមេតពីរដ្ឋធានី Washington បាទជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនាពេលបន្តិចទៀតនេះបាទសូមអរគុណ
លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីទស្សនវិស័យស្តីពីលទ្ធិប្រជាធិបតេយ្យរបស់ឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកអាញាធរវៀតណាមគម្រាមកំហែងចាប់ខ្លួនខ្មែរកម្ពុជាក្រោមណាដែលប្រើប្រាស់បណ្ដាញសង្គម Facebook ដើម្បីតស៊ូរឿងទឹកដីខ្មែរកម្ពុជាក្រោមពលរដ្ឋខ្មែរជួបបញ្ហាថ្លៃជួលផ្ទះឡើងថ្លៃស្របពេលដែលជនជាតិចិនកើនឡើងនៅក្នុងខេត្តព្រះសីហនុហើយនៅក្នុងចុងកម្មវិធីគឺព័ត៌មានបញ្ចប់សូមអស់លោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍របស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដោយមេត្រីនីតិកិច្ចការអន្តរជាតិលោក Patrick Murphy គឺជាបេក្ខជនឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាដែលនឹងត្រូវចូលមកបន្តតំណែងជំនួសឲ្យលោក William Hague ដែលបានបញ្ចប់អាណត្តិរបស់លោកកាលពីចុងឆ្នាំ2018កន្លងទៅបច្ចុប្បន្នព្រឹទ្ធសមាជិកសភាសហរដ្ឋអាមេរិកកំពុងដំណើរការនីតិវិធីនៃការតែងតាំងនិងស្បត់ដើម្បីអនុញ្ញាតឲ្យលោកចូលកាន់មុខតំណែងជាផ្លូវការក្នុងនាមជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេលអនាគតដ៏ខ្លីខាងមុខនេះបន្ទាប់ពីតំណែងនេះត្រូវបានទុកទំនេរអស់រយៈពេលជាងកន្លះឆ្នាំមកតើលោក Patrick Murphy មានប្រវត្តិការងារយ៉ាងដូចម្តេចខ្លះនិងថាតើលោកមានចក្ខុវិស័យយ៉ាងដូចម្តេចខ្លះដែរជុំវិញបញ្ហាវិបត្តិប្រជាធិបតេយ្យនៅកម្ពុជានិងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមនិតជុំវិញរឿងនេះដូចតទៅលោក Patrick Murphy បច្ចុប្បន្នជាឧបការីរងរដ្ឋមន្ត្រីក្រសួងការបរទេសទទួលបន្ទុកតំបន់អាស៊ីអាគ្នេយ៍ក្នុងនាមជាសមាជិកជាន់ខ្ពស់អាជីពផ្នែកកិច្ចការបរទេសលោកបានបម្រើការងារជាអនុប្រធានបេសកកម្មនិងជាភារៈធារីនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសថៃពីឆ្នាំ2013ដល់ឆ្នាំ2016និងប្រចាំប្រទេសលើសូតូពីឆ្នាំ2006ដល់ឆ្នាំ2008លោកធ្លាប់បានបម្រើការងារជាតំណាងពិសេសរបស់សហរដ្ឋអាមេរិកសម្រាប់ប្រទេសមីយ៉ាន់ម៉ាឬភូមាជានាយកឬនាយករងនៃការិយាល័យអាស៊ីអាគ្នេយ៍ដីគោកជាទីប្រឹក្សានយោបាយសម្រាប់ក្រុមការងារប្រទេសហៃទីនិងជាមន្ត្រីទទួលបន្ទុកកិច្ចការប្រទេសភូមានិងប្រទេសឡាវចាប់តាំងពីលោកបានចូលបម្រើការងារឲ្យក្រសួងការបរទេសសហរដ្ឋអាមេរិកតាំងពីឆ្នាំ1992មកលោកបានបំពេញបេសកកម្មការងារការទូតនៅប្រទេសភូមាចិនអ៊ីរ៉ាក់ហ្គីណេនិងប្រទេសម៉ាលីលោក Patrick Murphy ក៏ធ្លាប់ចូលរួមបម្រើការងារស្ម័គ្រចិត្តឲ្យភ្នាក់ងារអ្នកស្ម័គ្រចិត្តអាមេរិកឬហៅថា Peace Corps នៅប្រទេសកាមេរូនលោកបានទទួលបរិញ្ញាបត្រជាន់ខ្ពស់ពីសាកលវិទ្យាល័យ Johns Hopkins University និងពីមហាវិទ្យាល័យ National War College និងសញ្ញាបត្របរិញ្ញាបត្រពីសាកលវិទ្យាល័យ Vermont លោកក៏ធ្លាប់បានសិក្សានៅវិទ្យាស្ថានអឺរ៉ុបនៅទីក្រុង Nice នៃប្រទេសបារាំងផងដែរនៅមុនពេលដែលលោកចូលបម្រើការងារឲ្យសេវាកម្មកិច្ចការបរទេសលោក Patrick Murphy គឺជាអ្នកសេដ្ឋកិច្ចមួយរូបប្រចាំអង្គការ World Wildlife Fund និងជាអ្នកវិភាគគោលនយោបាយឲ្យស្ថាប័នឈ្មោះក្រុមប្រឹក្សាអភិវឌ្ឍក្រៅប្រទេសឬហៅថា Overseas Development Council ក្រៅពីភាសាអង់គ្លេសដែលជាភាសាកំណើតលោក Patrick Murphy ចេះនិយាយភាសាបារាំងអេស្ប៉ាញចិននិងភូមាអ្នកនាំពាក្យការិយាល័យកិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសសហរដ្ឋអាមេរិកប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីថ្ងៃទី17មិថុនាថាបច្ចុប្បន្នក្រសួងការបរទេសអាមេរិកកំពុងធ្វើការជាមួយព្រឹទ្ធសភាអាមេរិកជុំវិញដំណើរការតែងតាំងលោកជាឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកប្រចាំកម្ពុជាប្រសិនបើលោកត្រូវបានតែងតាំងនិងស្បត់ឲ្យចូលកាន់តំណែងជាផ្លូវការមែននោះលោកនឹងក្លាយជាឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកលើកទី17ប្រចាំក្រុងភ្នំពេញជំនួសឲ្យឯកអគ្គរដ្ឋទូតចាស់លោក William Hague ដែលបានទើបតែចប់អាណត្តិកាលពីចុងឆ្នាំ2018កន្លងទៅសារព័ត៌មានអនឡាញផ្សាយជាភាសាអង់គ្លេសឈ្មោះ Asia Times ដែលមានមូលដ្ឋាននៅទីក្រុងហុងកុងរាយការណ៍កាលពីថ្ងៃទី14មិថុនាថាបាយតាមប្រភពមួយចំនួនមិនបញ្ចេញឈ្មោះលោក Patrick Murphy អាចនឹងត្រូវស្បត់ចូលកាន់តំណែងជាផ្លូវការជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់សហរដ្ឋអាមេរិកប្រចាំនៅកម្ពុជានៅក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះសារព័ត៌មានដដែលនេះរាយការណ៍ថាយ៉ាងយូរបំផុតត្រឹមដើមខែកក្កដាខាងមុខនេះលោក Patrick Murphy អាចនឹងឡើងចូលកាន់តំណែងជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅទីក្រុងភ្នំពេញ
សារព័ត៌មានដដែលនេះសរសេរដែរថាការពន្លឿនដំណើរការតែងតាំងឯកអគ្គរដ្ឋទូតអាមេរិកថ្មីគឺជាការបញ្ជាក់អំពីតួនាទីសំខាន់របស់ទីក្រុង Washington ចំពោះបញ្ហានៅកម្ពុជាដែលបច្ចុប្បន្ននេះកំពុងតែរងសម្ពាធពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដោយសារតែជំហានដើរធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសារព័ត៌មាននេះបញ្ជាក់ថាលោក Patrick Murphy គឺជាអ្នកការទូតជើងចាស់អាមេរិកមួយរូបដែលដើរតាមបន្ទាត់ប្រជាធិបតេយ្យយ៉ាងតឹងរ៉ឹងដំណើរការតែងតាំងលោកឯកអគ្គរដ្ឋទូតថ្មីរបស់សហរដ្ឋអាមេរិកនេះធ្វើឡើងស្របពេលដែលទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាកំពុងស្ថិតនៅក្នុងស្ថានភាពល្អកកក្រោយរបបក្រុងភ្នំពេញបានរំលាយប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយចោទសហរដ្ឋអាមេរិកថាជាមេខ្លោងបដិវត្តពណ៌នៅកម្ពុជាដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ការឡើងកាន់តំណែងរបស់លោកនេះក៏ធ្វើឡើងស្របពេលដែលសមាជិកសភានិងព្រឹទ្ធសភាអាមេរិកកំពុងនាំគ្នាស្នើច្បាប់ដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញតាមរយៈការបង្កកទ្រព្យសម្បត្តិការរដ្ឋបិទទឹកតការដល់មន្ត្រីជាន់ខ្ពស់នៃរបបនេះនិងការព្យួរប្រព័ន្ធអនុគ្រោះពន្ធទូទៅឬហៅកាត់ថា GSP របស់សហរដ្ឋអាមេរិកបញ្ហាប្រឈមមួយទៀតនោះគឺសហរដ្ឋអាមេរិកពុំដែលប្រកាសទទួលស្គាល់ជាផ្លូវការនៅព្រឹត្តិការណ៍បោះឆ្នោតនៅកម្ពុជាកាលពីចុងខែកក្កដាឆ្នាំ2018កន្លងទៅដែលចាត់ទុកថាការបោះឆ្នោតនេះគ្មានភាពសេរីគ្មានភាពត្រឹមត្រូវនិងគ្មានភាពគួរឲ្យទុកចិត្តបាននោះទេក្នុងសកម្មភាពដេញដោលដោយផ្ទាល់មាត់ដោយគណៈកម្មការកិច្ចការបរទេសនៃព្រឹទ្ធសភាអាមេរិកដែលជាផ្នែកមួយនៃនីតិវិធីតែងតាំងលោកជាឯកអគ្គរដ្ឋទូតថ្មីនេះកាលពីថ្ងៃទី4ខែធ្នូឆ្នាំ2018កន្លងទៅលោក Patrick Murphy ធ្លាប់បានបង្ហាញចំហនៅចំពោះមុខសមាជិកព្រឹទ្ធសភាអាមេរិកចង់ឃើញសហរដ្ឋអាមេរិកពង្រីកការដាក់ទណ្ឌកម្មជាក់លាក់បន្ថែមទៀតមកលើក្រុមមេដឹកនាំរបបក្រុងភ្នំពេញដើម្បីដាក់សម្ពាធមកលើរបបនេះឲ្យងាកមកស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញនៅកម្ពុជាលោក Patrick Murphy ក៏ចង់ឃើញរបបក្រុងភ្នំពេញបើកឲ្យដំណើរការឡើងវិញនិងពង្រីកលំហសង្គមស៊ីវិលនិងលំហប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជារួមមានវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA វិទ្យុអាស៊ីសេរី RFA និងកាសែត The Cambodia Daily ជាដើមខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonសេចក្តីរាយការណ៍ពិស្ដាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីជុំវិញបញ្ហារឿងរ៉ាវខ្មែរកម្ពុជាក្រោមឯនោះវិញអាជ្ញាធរកុម្មុយនីសវៀតណាមចាប់ផ្ដើមធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីកំណើតរបស់ខ្លួនមិនឲ្យប្រើប្រាស់បណ្ដាញសង្គម Facebook ជាដើមដើម្បីផ្សព្វផ្សាយព័ត៌មានស្ដីពីការរំលោភបំពានផ្សេងៗពីសំណាក់អាជ្ញាធរវៀតណាមនិងចែកចាយអំពីប្រវត្តិសាស្ត្រពិតដែលវៀតណាមបានគ្រប់គ្រងកម្ពុជាក្រោមទាំងខុសច្បាប់ពីប្រទេសបារាំងការកម្រើកឡើងវិញនៃទង្វើរំលោភសិទ្ធិមនុស្សនេះដោយសារតែពលរដ្ឋខ្មែរក្រោមបានប្រើប្រាស់បណ្ដាញសង្គម Facebook ផ្សព្វផ្សាយនិងចែកចាយព័ត៌មានពីខ្មែរក្រោមទៅសហគមន៍អន្តរជាតិលោកយុនសមៀនមានសេចក្តីរាយការណ៍អំពីរឿងនេះដូចតទៅអាជ្ញាធរកុម្មុយនីសវៀតណាមបានកោះហៅខ្មែរក្រោមមួយចំនួនទៅគំរាមនិងព្រមានកុំឲ្យប្រើប្រាស់បណ្ដាញសង្គមបញ្ចេញមតិតទៅទៀតវៀតណាមថាប្រសិនបើពួកគេមិនបញ្ឈប់សកម្មភាពប្រើប្រាស់បណ្ដាញសង្គមទេអាជ្ញាធរនឹងចាប់ពួកគេដាក់ពន្ធនាគារខ្មែរក្រោម2នាក់ដែលកំពុងរស់នៅលើទឹកដីដើមកំណើតអះអាងប្រាប់អាស៊ីសេរីថាអាជ្ញាធរវៀតណាមកំពុងគៀបសង្កត់សិទ្ធិសេរីភាពផ្នែកអ៊ីនធឺណិតរបស់ពួកគេដោយហាមឃាត់ពួកគេមិនឲ្យប្រើប្រាស់បណ្ដាញសង្គមតទៅទៀតខ្មែរក្រៅម្នាក់ដែលធ្លាប់ប្រើប្រាស់បណ្ដាញសង្គម Facebook ដើម្បីប្រាប់ពលរដ្ឋទូទាំងពិភពលោកអំពីស្ថានភាពខ្មែរក្រោមនៅលើទឹកដីដើមកំណើតនោះអះអាងថាសមត្ថកិច្ចវៀតណាមក៏ហៅគាត់ទៅអប់រំឲ្យឈប់ប្រើប្រាស់បណ្ដាញសង្គមតទៅទៀតលោកថាដោយសារការភ័យខ្លាចពីសុវត្ថិភាពទើបលោកផ្អាកប្រើប្រាស់បណ្ដាញសង្គមមួយរយៈពួកខ្ញុំសប្តាហ៍រស់នៅបានដោយភាពធ្វើពោះធ្វើថ្លង់ពេលខ្លះត្រូវធ្វើខុសពីការធនាគារចំណែកខ្មែរក្រៅម្នាក់ទៀតក៏បានប្រាប់ព័ត៌មានស្រដៀងគ្នានេះដែរថាអាជ្ញាធរវៀតណាមបានទៅដល់ផ្ទះរបស់ពួកគេពីរលើកដើម្បីសាកសួរករណីប្រើប្រាស់បណ្ដាញសង្គមដោយចោទប្រកាន់ថាលោកបានសរសេរពាក់ព័ន្ធទៅនឹងព័ត៌មាននៃការប្រារព្ធពិធីចូលឆ្នាំថ្មីកាលពីខែមេសាកន្លងទៅ
លោកថាប៉ូលីសវៀតណាមក៏បានហាមឃាត់លោកមិនឲ្យដាក់តាំងរូបវីរបុរសខ្មែរក្រោមលោកសឿនគួយដើម្បីគោរពក្នុងផ្ទះនិងផ្ដល់ព័ត៌មានទៅឲ្យសហគមន៍ខ្មែរក្រោមនៅខាងក្រៅប្រទេសវៀតណាមអំពីស្ថានភាពនៅក្នុងស្រុកមិនអោយយើងចែកចម្លែករឿងព័ត៌មានអ្វីៗផ្សេងគឺថាបើលេងហើយពួកគេនឹងមិនអោយយើងហាមបដាខានមិនអោយយើងចែកចម្លែករឿងព័ត៌មានរឿងអីពីអន្តរជាតិមកអ្វីដែលតាក់ទងនៅរឿងខ្មែរកម្ពុជាក្រមរឿងពីមុនអញ្ចឹងគាត់មិនថាមិនអោយរំលឹកឡើងអញ្ចឹងថារឿងហ្នឹងរឿងអតីតកាលហើយគេមិនចង់ឲ្យរំលឹកឡើងទេហើយគេបញ្ញាថាអន្តរជាតិគេអត់ទទួលស្គាល់ថាជំនឿនេះជាជំនឿខ្មែរក្រមទេគេថាជំនឿពាក់តិចទោះបីជាយ៉ាងណាក៏ដោយលោកបន្តថាលោកនឹងប្រើប្រាស់សិទ្ធិសេរីភាពជាជនជាតិដើមកំណើតទោះបីជាអាជ្ញាធរវៀតណាមចាប់លោកដាក់ពន្ធនាគារក៏ដោយកាលពី6ឆ្នាំមុនរដ្ឋាភិបាលវៀតណាមបានចាប់ព្រះសង្ឃចំនួន3អង្គដាក់ពន្ធនាគារដោយចោទថាបានផ្ដល់ព័ត៌មានទៅវិទ្យុអាស៊ីសេរីនិងសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកអាស៊ីសេរីមិនទាន់អាចតាក់ទងអាជ្ញាធរវៀតណាមដើម្បីបកស្រាយការព្រមានចាប់ខ្លួនពលរដ្ឋខ្មែរក្រោមបាននៅឡើយទេប៉ុន្តែលិខិតចុះថ្ងៃទី3ខែមិថុនារបស់អាជ្ញាធរវៀតណាមខេត្តត្រាវិញដែលពីដើមឡើយជាខេត្តព្រះត្រពាំងបានកោះហៅអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ដោយចោទប្រកាន់ពីបទប្រើប្រាស់រូបសញ្ញា70ឆ្នាំនៃការបាត់បង់ទឹកដីខ្មែរក្រោមផ្ទុយពីច្បាប់អ៊ីនធឺណិតវៀតណាមយុទ្ធនាការគម្រាមពលរដ្ឋខ្មែរក្រោមនេះបានកម្រើកឡើងវិញមុនពេលខ្មែរក្រោមទូទាំងពិភពលោកបានប្រារព្ធខួបបាត់បង់ទឹកដី70ឆ្នាំកាលពីដើមខែមិថុនាសហព័ន្ធខ្មែរក្រោមដែលមានមូលដ្ឋាននៅអាមេរិកបានបើកវេទិកាអន្តរជាតិមួយនៅទីក្រុងឡាអេដើម្បីពិភាក្សាគ្នារកមធ្យោបាយឆ្ពោះទៅការទាមទារសិទ្ធិស្វ័យសម្រេចអនាគតជនជាតិដើមកំណើតខ្មែរក្រោមដោយខ្លួនឯងស្របទៅតាមច្បាប់របស់អង្គការសហប្រជាជាតិប្រតិភូនៃសន្និសីទនេះបានឯកភាពយកផ្លូវសម្រេចអនាគតខ្លួនឯងសម្រាប់ពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅរងទុក្ខវេទនានៅលើទឹកដីកំណើតខ្លួនឯងប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍមានប្រសាសន៍ថាវៀតណាមកំពុងព្រួយបារម្ភពីការងើបឡើងតវ៉ារបស់ពលរដ្ឋខ្មែរក្រោមដោយសារតែខ្មែរក្រោមមានចំនួនច្រើនជាងជនជាតិដើមកំណើតផ្សេងទៀតយ៉ាងហោចណាស់ក៏មានខ្មែរក្រោមប្រមាណ10លាននាក់កំពុងរស់នៅលើទឹកដីកំណើតលោកប្រមានថាសហព័ន្ធនឹងយករបាយការណ៍នៃការរំលោភបំពានរបស់វៀតណាមទៅប្រាប់សហគមន៍អន្តរជាតិពិសេសអាមេរិកពីព្រោះវៀតណាមសន្យាគោរពសិទ្ធិមនុស្សដើម្បីបានប្រយោជន៍ពីអាមេរិកចាប់ដើមប្រព្រឹត្តអំពើព្រៃផ្សៃឡើងវិញទៀតហើយក្រោយពីពេលសន្យាជាមួយសហរដ្ឋអាមេរិកថានឹងធ្វើអ្វីទាំងអស់ដើម្បីឲ្យស្របនឹងគោលការណ៍សហរដ្ឋអាមេរិកដើម្បីទទួលជំនួយនឹងគ្រឿងអាវុធយុទ្ធភ័ណ្ឌទំនើបដែលខ្លួនបានចរចាជាមួយរដ្ឋាភិបាលលោកបារ៉ាក់អូបាម៉ានៅពេលចុងអាណត្តិហ្នឹងហើយជាមួយលោកប្រធានដីដូណាល់ត្រាំនឹងពេលថ្មីហ្នឹងបាទអានោះជាឱកាសល្អសម្រាប់ខ្មែរក្រោមទៅវិញបើសិនរដ្ឋាភិបាលយួរធ្វើបាបខ្មែរក្រោមអាហ្នឹងផ្ដល់ឱកាសឲ្យយើងសម្រាប់ធ្វើការតវ៉ាទៅតែខ្លាំងជាងមុនទៀតតាក់ទងទៅនឹងសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងវិញពលរដ្ឋខ្មែរក្រោមអះអាងថាពួកគេគាំទ្រទាំងស្រុងទោះបីពួកគេមិនហ៊ានសម្ដែងការពេញចិត្តជាចំហក៏ដោយពលរដ្ឋគេគាំទ្រគេអត់ប្រកែកទេព្រោះជាសិទ្ធិទូទៅទាំងនៅក្រៅស្រុកនៅក្នុងស្រុកសុទ្ធតែខ្មែរក្រោមហើយមានជាចរខ្មែរដូចគ្នាហើយនឹងគេចង់បានសម្រេចសិទ្ធិវាសនាដល់ខ្លួនឯងដូចគ្នាចង់បានឯករាជ្យដូចគ្នាមកទល់ពេលនេះរដ្ឋាភិបាលខ្មែរមិនបានបង្ហាញជំហរណាមួយជុំវិញជោគវាសនាអនាគតខ្មែរក្រោមនៅឡើយទេប៉ុន្តែមន្ត្រីនាំពាក្យរដ្ឋាភិបាលធ្លាប់អះអាងថាកម្ពុជាមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងវៀតណាមឡើយដោយសារតែរដ្ឋាភិបាលបានចាត់ទុកខ្មែរក្រោមថាជាជនជាតិវៀតណាមផ្ទុយពីការអះអាងនេះគណៈបកប្រឆាំងដែលមានប្រជាប្រិយភាពជាងគេនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិដែលអាចមានលទ្ធភាពឈ្នះឆ្នោតដឹកនាំប្រទេសទៅថ្ងៃក្រោយអះអាងថាគណៈបកនេះចាត់ទុកខ្មែរក្រោមជាខ្មែរហើយសន្យានឹងទាមទារទឹកដីខ្មែរក្រោមមកវិញប្រសិនបើគណៈបកនេះឈ្នះឆ្នោតទៅថ្ងៃមុខគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាប្រជាអធិការវត្តខេមរៈរាំងសីនៅទីក្រុងសានហូសេព្រះអង្គសើងយើងរតនាប្រាប់អាស៊ីសេរីថាសហព័ន្ធកំពុងរៀបចំឯកសារទាមទារសិទ្ធិស្វ័យសម្រេចពីវៀតណាមក្រោយសន្និសីទទីក្រុងឡាអេព្រះអង្គបន្តថាសហព័ន្ធនឹងដាក់លិខិតទៅរដ្ឋាភិបាលវៀតណាមនៅពេលខាងមុខនេះខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washingtonលោកអ្នកនាងសត្វជាទីមេត្រី
ពាក់ព័ន្ធទៅនឹងបញ្ហាជនជាតិចិននៅក្នុងខេត្តព្រះសីហនុឯនោះវិញកំណើនវត្តមានខ្លាំងឡើងនៃជនជាតិចិននៅក្នុងខេត្តនេះក្នុងរយៈពេល2ឆ្នាំចុងក្រោយបានធ្វើឲ្យតម្លៃអចលនទ្រព្យនៅក្នុងខេត្តនេះហក់ឡើងថ្លៃខ្ពស់ពលរដ្ឋខ្លះដែលមានដីធ្លីនិងផ្ទះសម្បែងនៅទីនោះសប្បាយចិត្តនៅពេលដែលពួកគាត់អាចជួលទ្រព្យសម្បត្តិទាំងនោះទៅឲ្យជនជាតិចិនបានថ្លៃប៉ុន្តែទន្ទឹមនឹងផលចំណេញទាំងនេះពលរដ្ឋក្រីក្រជាច្រើនដែលប្រកបមុខរបរនៅក្នុងខេត្តនេះកំពុងប្រឈមមុខនឹងការបាត់បង់សិទ្ធិលំនៅឋានសមរម្យសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់លោកជីវតាអំពីរឿងនេះដូចតទៅកាលពីខែតុលាឆ្នាំ2018លោកម៉ូសុភ័ក្រវ័យ31ឆ្នាំបានចាកចេញពីស្រុកកំណើតក្នុងខេត្តត្បូងឃ្មុំមកប្រកបរបររត់ម៉ូតូកង់3នៅខេត្តព្រះសីហនុដោយជួលបន្ទប់មួយធ្វើពីស័ង្កសីស្ថិតនៅតំបន់ជាយក្រុងលោកសុភ័ក្រឲ្យដឹងថាមុនការមកដល់យ៉ាងគំហុកនៃជនជាតិចិនផ្ទះស័ង្កសីនេះធ្លាប់តែមានតម្លៃតែ$20ក្នុងមួយខែតែប៉ុណ្ណោះតែក្រោយពេលមានជនជាតិចិនមករស់នៅច្រើនម្ចាស់ផ្ទះបានទារឡើងថ្លៃរហូតដល់$70ខណៈអង្គុយរងចាំភ្ញៀវនៅខាងមុខផ្សារលើលោកសុភ័ក្របានប្រាប់អាស៊ីសេរីថាការរកបន្ទប់ជួលដែលមានតម្លៃសមរម្យក្នុងខេត្តព្រះសីហនុនៅពេលបច្ចុប្បន្ននេះមានការលំបាកយ៉ាងខ្លាំងសម្រាប់អ្នកចំណាក់ស្រុកដោយរូបលោកពីមុនវាមាន30រៀលឯជួលពីមុនមានបន្ទប់អី30រៀលឯជួលតែឥឡូវមានតែ100ជាង120តិចនៅដូចថាយើងនៅក្រៅលើនៅខាងឃ្លាំងលើអីទៅនៅតាមផ្សារទេមានទេតែ400មកបន្ទប់នៅក្រោយផ្សារអី400តួលេខផ្លូវការបង្ហាញថាមានជនជាតិចិនប្រមាណ78,000 នាក់កំពុងរស់នៅក្នុងខេត្តព្រះសីហនុក្នុងនោះមានតែប្រមាណ20,000 នាក់ប៉ុណ្ណោះដែលមានបានការងារលំហូរនៃការវិនិយោគរបស់ជនជាតិចិននៅខេត្តព្រះសីហនុជាពិសេសក្នុងវិស័យកាស៊ីណូបានទាក់ទាញពលរដ្ឋខ្មែរជាច្រើនពីបណ្ដាខេត្តផ្សេងៗមកប្រកបរបរក្នុងខេត្តនេះដោយសារពលរដ្ឋក្នុងបណ្ដាខេត្តនានានាំគ្នាសម្រុកមកខេត្តជាប់សមុទ្រមួយនេះទីផ្សារនៃអ្នកប្រកបរបររត់រមាក់ដឹកភ្ញៀវទេសចរក៏កាន់តែប្រកួតប្រជែងគ្នាខ្លាំងក្នុងនោះពួកគាត់ក៏ត្រូវប្រជែងជាមួយអ្នករត់រមាក់ជាជនជាតិចិនមួយចំនួនតូចផងដែរអ្នករត់រមាក់មួយចំនួនរួមទាំងលោកម៉ូសុភ័ក្រផងលើកឡើងថាប្រាក់ចំណូលរបស់ពួកគាត់បានធ្លាក់ចុះបើធៀបនឹងពេលមិនទាន់មានអ្នករត់រមាក់ទេសចរច្រើនដូចពេលនេះមកអញ្ចឹងមកផ្ទះទៅថ្លៃហើយម្ហូបអាហារលោកថ្លៃអញ្ចឹងអត់សល់ទេហើយរបស់យើងសើបងមលួសទៀតមិនទិញគេណាមិនមានលុយចេញដាច់ខ្ញុំមកបានកន្លះឆ្នាំតែមកដំបូងរកបានគួរសមដែរដល់ពេលឥឡូវថាស្អាប់មុខចូលច្រើនកាញ់មកដំបូងរកកង់3ខ្មែរដែរណាហើយដើរផ្ទះជួលដើរមកតែបាន50រៀលនៅចុងនៅជ័យព្រៃហើយទឹកទិញគេទៀតទឹកមកពាង 5,000 ហើយមួយថ្ងៃប្រើមកពាងដើម្បីសម្រាលថ្លៃចំណាយលោកត្រូវចែករំលែកផ្ទះសង្កសីនេះជាមួយសាច់ញាតិមួយគ្រួសារទៀតភរិយាលោកម៉ូសុភ័ក្រគឺអ្នកស្រីសុសដាវីវ័យ25ឆ្នាំដែលទើបសម្រាលកូនបាន4ខែមានប្រសាសន៍ថាដោយសារផ្ទះដែលមានគុណភាពសមរម្យសុទ្ធតែមានតម្លៃថ្លៃហួសពីសមត្ថភាពរបស់គ្រួសារអ្នកស្រីទើបសម្រេចចិត្តរស់នៅក្នុងផ្ទះសង្កសីនេះជាមួយនឹងសាច់ញាតិមួយគ្រួសារទៀតនិយាយទៅតើវាផ្ទះវាឡើងថ្លៃឡើងអីយើងក៏មានលទ្ធភាពណាជួលនៅដែរបានជួលនៅផ្ទះថោកអីចឹងទៅបើនៅលើគឺតែមួយខែ150 200យើងមានលុយណាជួលនៅខាច់ស្ទូយើងដូចអញ្ចឹងបើមុនគាត់រកបានឥឡូវទឹកចិនវាសម្រុកមកខ្លាំងខ្មែរយើងសម្រុកមករកច្រើនណាស់តែអញ្ចឹងយើងប្តីខ្ញុំនេះក៏រកតាមចុះខ្សោយយើងមកដំបងយើងរកបានមួយថ្ងៃជាងការ60 70ឥឡូវ30អីហ្នឹងយើងតង់ប៉ុន្តែសម្រាប់ពលរដ្ឋមួយចំនួនដែលជាម្ចាស់អចលនទ្រព្យក្នុងខេត្តព្រះសីហនុកំណើនដ៏ខ្លាំងក្លានៃជនជាតិចិនក្នុងខេត្តនេះបានជួយបង្កើនប្រាក់ចំណូលរបស់ពួកគាត់យ៉ាងឆាប់រហ័ស